ហើយហ៊ានជិះអត់ពេលដែលបងបិទ film ពណ៌អញ្ចឹង ហ៊ានណាបងហ៊ាន ហ៊ានណា បាទ ហេតុអីបានហ៊ាន ព្រោះឡាននេះវាពណ៌ខ្មៅស្រាប់ណា យើងអត់ខុសច្បាប់ទេណា អត់ខុសច្បាប់ទេបាទ អញ្ចឹងបងប្អូនយ៉ាត់ច្រឡំណាតែថ្ងៃនេះបងមានរឿង surprise ជូនបង រឿងអីទៀតទេបង មួយលោកប្អូននៅធ្វើបងធអេប្អូនធေါ်បងដដែលចុះ បាទ ហេតុអីអត់ ហេតុអីបង លោកប្អូនមិនចង់ដើរតាមបង បាទ តែបងអត់ឲ្យដើរតាមជាមួយទេ មូលហេតុអីបង ធ្វើអីដឹងខ្លួនឯង ធ្វើអីទៅបង ឥឡូវមកមើលឡាននេះសន្យាជាមួយនឹងគ្នាយ៉ាងម៉េចខ្លះហ៎ អូចាប់បាត់ហើយបងអើយសន្យាថាដើរចូល team មួយបងធွာចូល team សតិនឥឡូវ តែហេតុអីឥឡូវនេះ ហេតុអី ចេញរូបភាពបែបនេះទៅវិញនេះ អូចាប់បាត់ហើយបងអើយ ធ្វើឲ្យបងធម៌ម្នាក់នេះគឺឈឺចិត្ត ឈឺចិត្តទៀត ខូចចិត្ត ខូចចិត្ត ខូចចិត្តហេតុអីបានខូចចិត្តអឺសម្រាប់ចិត្តយកប្អូនធម៌ដើរតាមជាមួយហើយតែប្អូនធម៌ បែបជាវិជ្ជា អឺគេហៅថាប្អូនធម៌មិនហ៊ានចូលធីមសាទីនទេអ្នកឡានមើលមើលមិនដែរ ស្អាតហ្មងដូចកោះកេះហ្នឹងនេះថ្មី កេះមកហ៎រលើបរលោងមកហ៎ ថ្មីស្អាតហ៎ ដូចកញ្ចក់អញ្ចឹងឆ្លោះមុខមើល ស្អាត បានណា បាន អេ ស្អាតហ៎ ឡាននេះដឹងបងបិទអីអត់ បិទអីបង មិនមែនបិទ film ថ្លាទេ អានេះ បិទ film ពណ៌ខ្មៅ ជុំ ហើយហ៊ានជិះអត់ពេលដែលបងបិទ film ពណ៌អញ្ចឹង ហ៊ានណាបងហ៊ាន ហ៊ានណា បាទ ហេតុអីបានហ៊ាន ព្រោះឡាននេះវាពណ៌ខ្មៅស្រាប់ណា យើងអត់ខុសច្បាប់ទេណា អត់ខុសច្បាប់ទេបាទ អញ្ចឹងបងប្អូនយ៉ាត់ច្រឡំណាយើងបិទ film ពណ៌ក៏ពិតមែនប៉ុន្តែឡានមួយគ្រឿងនេះគឺថ្នាំស៊ីនពណ៌ខ្មៅ បាទ អញ្ចឹងគ្រាន់តែយើងបិទឡើងទៅពណ៌ខ្មៅវិញ film ពណ៌នេះដើម្បីឲ្យវាភ្លឺថ្មីចាំងដូចកោះកេះចឹង បាទ អញ្ចឹងបងប្អូនអាចមើលបាននេះឥឡូវ ចង់ថាទឹកថ្នាំស៊ីនទឹកណាបាញ់ពេល ដឹងណា ខ្លះបាទដឹងក៏កលេចដឹងហ្មងតែអានេះកលេចមកផ្លែតអត់ដឹងទេតបនិតខ្លាំងមើលមកផ្លែតទឹកថ្នាំស៊ីន99ហើយ តែកន្លែងមកឃើញបងស៊ីនអត់ បាទ កន្លែងមកមើលបងស៊ីនអត់ អត់ស៊ីនទេ អត់ស៊ីនទេ បាសទៀតហ៎ អត់ស៊ីនទេ បាសហ្មង បាទ តែបងមើលលោកប្អូនក៏មិនស៊ីនដែរ OK សម្រាប់ឡាន Camry របស់ប្អូនធម៌ម្នាក់នេះគឺដោយសារតែអញ្ចេះបងប្អូនបាទ បាទ កាងហើយនឹងទឹកថ្នាំកន្លែងមួយចំនួន គឺមានបញ្ហាទឹកថ្នាំតិចតួច វាឆ្កូតឆ្កូតតិចតួច ស្នាមតសៃសក់ បាទ កន្លែងកលិតកន្លាញដែលយើង បាទ ប៉ះពៀតិចតួចណា បាទ ប៉ុន្តែនៅពេលដែលយើងចង់ឲ្យវាស្អាតឡើងវិញដោយមិនបាញ់ថ្នាំ បាទ ដោយមិនធ្វើការតោនបាញ់ថ្នាំឡើងវិញគឺ បាទ យើងសម្រេចចិត្តបិទ film ពណ៌ខ្មៅជាន់ខ្មៅ និយាយរួមយើងចង់ទុកថ្នាំស៊ីនហើយយើងចង់ស្អាតជាងទឹកថ្នាំស៊ីនយើងត្រូវតែបិទអាពណ៌ខ្មៅនេះអាពណ៌ខ្មៅឲ្យលើបលងហ្នឹង អាមប្រភេទនេះណា បាទ គឺជាមេតារីដូចប្រភេទ film ថ្លាដូចគ្នា បាទ TVU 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 គុណភាព3ទៅ5ឆ្នាំដូចគ្នា តែពណ៌នេះខ្ញុំចាប់អារម្មណ៍បន្តិចហ៎បង បាទ ព្រោះអា TVU នេះវាទីមួយអឺខ្ញុំតោនរដងខ្ញុំច្រើនតែប្រើអាកាវទៀនជប់ហ៎ ជប់ហ៎ តែបើជប់នៅលើហ្នឹងគឺអត់ស្អិតទេ អត់ស្អិតទេ ដោយសារតែហ្នឹងវាមានដូចជា វាមាន ជាតិ ស្រទាប់វាច្រើនបងប្អូន បាទ បាទបងប្អូន ការពារ អាចមើលនោះនោះ live box ខាងក្រោយនោះឃើញទេស្រទាប់ TVU គឺយើងមានច្រើនស្រទាប់ខ្លាំងមែនទែនអញ្ចឹងហេតុអីបាន TVU គុណភាពវាល្អជាងប្រភេទ TVH ដោយសារតែទី1ស្រទាប់ខាងលើនេះគឺស្រទាប់ coating មកមានហ្នឹង បាទ គឺល្អជាជាង ហ្នឹងហើយបង ហើយណាមួយវាអត់តោងដី បាទ អត់តោងទឹកងាយស្រួលក្នុងការសម្អាត បាទ មែនតើតែអានេះបើសិនបើថ្នាំស៊ីនឆ្កូតណា ឆ្កូត តែ film នេះអត់ឆ្កូតទេ អត់ឆ្កូតបង បិទហើយមានវេទមន្តព្យាបាលស្នាមឆ្កូតខ្លួនឯងតែម្ដង ហ្នឹងហើយបង ស្នាមសរសៃសក់ទូយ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 លើសាច់ film ទុកតែ5ថ្ងៃទៅ បាទ វាកែខៃវាដូចដូចស្បែកយើងអញ្ចឹង បាទ តែមានតបៅវាព្យាបាលខ្លួនវា បាទ ហេចេះវិញហ៎ បាទ អញ្ចឹងបងប្អូនអាចចូល comment តិចមើលឡានរបស់ប្អូនធွာពូកាកើ បាទ ស្អាតប៉ុណ្ណាបន្ទុកបានប្រមាណបន្ទុកបងប្អូន បាទ comment ទាំងអស់គ្នាមកហើយបងប្អូនយើងដែលមានទឹកថ្នាំឡានស្ទើរស្ទើរ បាទ ឬក៏បងប្អូនចង់ធ្វើការបិទពណ៌ជាន់ពណ៌ បាទ អាចមកទីចេបាន បាទ ហើយទេ បាទ ត្រូវអត់ ត្រូវបងត្រូវ ត្រូវទេ ត្រូវ ត្រូវគ្រប់យ៉ាងហ៎ បាទ OK បើត្រូវគ្រប់យ៉ាងឈប់ដើរតាមបង បាទ ជើងចប់គ្នាតំណឹងណា បាទបែកផ្លូវគ្នាតាមហ្នឹងណា បែកផ្លូវគ្នាតំណឹងហើយ បាទ ចាំទៅជួបគ្នាកន្លែងផ្សេង OK បង OK ជួបគ្នានៅវីដេអូក្រោយបងប្អូនបាទ បាទ